្រុមបាល់ទាត់វិសាខារបស់កម្ពុជាបានឆ្លងកាត់ការប្រកួតមិត្តភាពអន្តរជាតិទី3នៅប្រទេសថៃរួចហើយដោយប្រកួតស្មើក្រុមម្ចាស់ផ្ទះ MOF Custom United របស់ថៃគឺ1-1នៅកីឡាដ្ឋាន Custom តែក្រុមទាំងពីរនេះគឺបានណាត់គ្នាប្រកួតមិត្តភាពម្ដងទៀតនៅល្ងាចថ្ងៃទី15ខែមករាឆ្នាំ2019សម្រាប់ជំនួបមិត្តភាពលើកទី1របស់ក្រុមទាំងពីរបានកើតឡើងកាលពីចុងសប្ដាហ៍កន្លងទៅដោយក្រុមវិសាខាបានបំពង់សម្ដែងទីក្រុមប្រចាំផ្ទះមួយគ្រាប់មុនដោយប្រើពេលត្រឹមតែ7នាទីតែប៉ុណ្ណោះក្រុមការទាត់បាល់ពីនៃ11ម៉ែត្រពីសំណាក់កីឡាករកៅសុកភេងបន្ទាប់មកការប្រកួតបានបន្តរហូតដល់ចុងម៉ោងទើបកីឡាករក្រុម Custom United វាយបកតាមស្មើគឺ1-1រហូតដល់ចប់ការប្រកួតពេញម៉ោង90នាទីយ៉ាងណាមិញក្រុមទាំងពីរនឹងជួបគ្នាម្ដងទៀតនៅល្ងាចថ្ងៃអង្គារស្អែកនេះស្របពេលដែលក្រុមបាល់ទាត់វិសាខាក៏កំពុងបោះជំរំពខាត់នៅប្រទេសថៃដើម្បីត្រៀមរដូវកាលថ្មីខាងមុខលើពីនេះទៀតវិសាខាក៏ក្រុងនឹងមានការប្រកួតមិត្តភាពមួយប្រកួតទៀតជាមួយនឹងក្រុមម្ចាស់ផ្ទះថៃក្រោយជួបក្រុមត្រៀមឡើងមកលីកទី2គឺ Custom United មុននឹងធ្វើដំណើរមាតុភូមិនិវត្តន៍មកប្រទេសកម្ពុជាវិញនាថ្ងៃទី18ខែមករាខាងមុខផងដែរ